វិស័យបច្ចេកវិទ្យានៅវិស័យ Digital នៅក្នុងប្រទេសកម្ពុជាតើយើងមានឱកាសធុរកិច្ចឬក៏ឱកាសការងារយ៉ាងម៉េចដែរតកតងទៅនឹងឬក៏យើងដឹងថាក្រសួងហើយនឹងរដ្ឋាភិបាលមានផែនការយ៉ាងម៉េចដើម្បីទប់ឬក៏ផ្តល់ឱកាសដល់អ្នកដែលប្រកាសនោះគាត់អាចបង្កើតចំនួននានាក្នុងប្រទេសកម្ពុជាមានការលើកទឹកចិត្តដូចដែរបាទជាការពិតឥឡូវនេះផ្នែកទី1គឺយើងជាយាមធ្វើម៉េចឲ្យយុទ្ធសាស្ត្ររបស់យើងគឺយើងគិតតាំងពីការឲ្យនិស្សិតឲ្យសិស្សដែលទើបចប់ថ្នាក់ទី12គាត់អាចសិស្សប្រកែបាទសិស្សឆ្នើមថ្នាក់ទី12គាត់ចាប់យករៀនបរិញ្ញាបត្រផ្នែក Digital របស់បានច្រើនយុទ្ធសាស្ត្ររបស់យើងគឺត្រូវឲ្យអ្នកប្រកែចូលផ្នែកហ្នឹងដើម្បីធ្វើម៉េចបានផលិតធនធានជំនាញប្រកែបើមិនជាយើងមានសិស្សដែលមិនសូវប្រកែគាត់ចូលមករៀនផ្នែកហ្នឹងមិនសូវបានជំនាញប្រកែហ្មងនេះអញ្ចឹងសង្គមប្រិយសនីទូវកម្មនិគមផ្ដល់ឱកាសតាមរយៈការផ្ដល់នៅអាហារូបករណ៍តេជបសរតេជោអាចចេញមកមានការងារធ្វើទេនៅពេលដែលយើងជំរុញបើមាននៅតាមសកលវិទ្យាល័យមួយចំនួនប៉ុន្តែដែល লাই សម្រាប់បណ្ឌិតសភាបច្ចេកវិទ្យា Digital កម្ពុជាយើងចេញមកគឺអស់ 100% តែម្ដងបាទពួកខ្ញុំក៏ធ្លាប់ជាថ្នាក់ដឹកនាំនៅក្នុងបណ្ឌិតសភាបច្ចេកវិទ្យា Digital កម្ពុជាហ្នឹងខ្ញុំដឹងបាទរងហ្នឹងហើយជាមជ្ឈមនិស្សិតរបស់យើងចេញទៅគាត់បានប្រាក់ខែ500ដុល្លារចេញមកហ្នឹងគឺជាមជ្ឈមគាត់បានទទួលបានប្រាក់ខែ500ដុល្លារបាទហើយបើសិនជាគាត់ឆ្នើមជាសិស្សឆ្នើមជានិស្សិតឆ្នើមទៀតទៅជាប់បរិញ្ញាបត្រទៅមានក្រុមហ៊ុនធំធំជាច្រើនចាំទទួលគាត់ជាមួយប្រាក់ខែពេញចិត្តមួយបាទគាត់បាទអញ្ចឹងតាមពិតទៅជំនាញ Digital នេះគឺជាជំនាញមួយដែលល្អខ្លាំងបើប្រៀបធៀបជាមួយនឹងការវិវត្តនៃសង្គមនិងសេដ្ឋកិច្ចបច្ចុប្បន្នភាពនៅក្នុងតំបន់ពិភពលោកគឺជាជំនាញមួយដែលគេត្រូវការចាំបាច់ណាស់បាទអញ្ចឹងទេអ្នកជំនាញ Digital ហ្នឹងគឺជាអ្នកដែលមានបាទយើងនិយាយមានតម្រូវការខ្ពស់បាទដោយស្ថាប័នទាំងឯកជនទាំងរដ្ឋបាទសូម្បីតែដូចក្រសួងពេទ្យសេនីរបស់ខ្ញុំនេះគឺឲ្យតែគាត់មានជំនាញប្រកែគឺយើងព្យាយាមផ្ដល់ឱកាសគាត់បាទទាំងទូននីតិក៏ដូចជាប្រាក់ឧបត្ថម្ភបន្ថែមបាទដើម្បីឲ្យគាត់ចូលរួមអភិវឌ្ឍប្រទេសយើងបាទបាទហើយនៅតាមវិស័យឯកជនជាពិសេសនៅតាមធនាគារជាដើមគាត់ក៏ត្រូវការអ្នកជំនាញ Digital ដើម្បីជួយដើម្បីធ្វើប្រព័ន្ធ Digital សម្រាប់ធនាគារគាត់បម្រើឲ្យអតិថិជនរបស់គាត់ផងដែរហើយមានក្រុមហ៊ុនផ្សេងៗដូចជាក្រុមហ៊ុនតាក់ទងជាមួយនឹងក្រុមហ៊ុនអចលនទ្រព្យអីផ្សេងៗក៏គាត់ត្រូវការមានអ្នកជំនាញ Digital ដែរអញ្ចឹងខ្ញុំគិតថាឲ្យតែចេះច្បាស់គឺប្រវិវត្តគាត់ខ្ពស់ប៉ុន្តែបើគាត់ចេះមិនសូវច្បាស់គាត់ត្រូវតែធ្វើបច្ចុប្បន្នភាពនេះជំនាញរៀនវគ្គខ្លីៗបន្ថែមអីទៀតបំពេញដើម្បីគាត់អាចទទួលបានឱកាសដូចគេដូចឯងបានដែរបាទជាក់ស្ដែងនៅក្នុងក្របខ័ណ្ឌនេះក្រសួងក្រៅពីផ្ដល់អាហារូបករណ៍ដែលកន្លងមកក្រសួងបានផ្ដល់អាហារូបករណ៍ទេពកោសល្យដេជោដល់អ្នកនិទេស A B ហើយនិង C ប៉ុន្តែគាត់ត្រូវប្រឡងឲ្យចប់យើងស្លេចយកក្នុងរយៈពេល3ឆ្នាំមកនេះយើងស្លេចយើងផ្ដល់ប្រហែលជា900នាក់បាទអាហារូបករណ៍គឺគាត់ទទួលបានកុំព្យូទ័រមួយគ្រឿងហើយជាមួយនឹងការរៀននៅសកលវិទ្យាល័យល្បីនៅក្នុងស្រុករបស់យើងហ្នឹងអត់គិតថ្លៃបាទអញ្ចឹងនៅក្នុងហ្នឹងមកដល់ឥឡូវនេះយើងប្រហែលបាន900នាក់ហើយឆ្នាំនេះយើងក្រោងតាមអនុសាសន៍ណែនាំរបស់ឯកឧត្តមរដ្ឋមន្ត្រីគឺយើងនឹងក្រោងផ្ដល់អាហារូបករណ៍ទេពកោសល្យដេជោនេះ500កន្លែងទៀតសម្រាប់និស្សិតឆ្នើមដោយឡែកសម្រាប់និស្សិតដែល
អត់ទទួលបានអាហារូបករណ៍ប៉ុន្តែគាត់ចង់រៀនជំនាញ Digital ដែរយើងមានមូលនិធិមួយទៀតសម្រាប់ឲ្យគាត់ខ្ចីថវិការៀនដោយបំចាប់បាច់មានការប្រាក់អីទេអត់មានការប្រាក់ទេគាត់រៀនចប់គាត់ចេញទៅបើគាត់បានប្រាក់ខែ500ដុល្លារគាត់បង់មកមួយខែ 20% ឲ្យតែគ្រប់អ្វីដែលគាត់ខ្ចីហ្នឹងទៅគឺចប់បើគាត់បានក្រោម500ដុល្លារគាត់អត់ចាំបាច់បង់ទេបាទបើគាត់បានលើសពី500ដុល្លារគាត់បង់ 20% បាទប្រាក់ខែគាត់រហូតទៅដល់អ្វីដែលគាត់ខ្ចីរយៈពេល4ឆ្នាំហ្នឹងអស់គឺចប់ហើយអត់មានការប្រាក់មាននេះអីទេពេលដែលគាត់រៀនហ្នឹងគឺអត់មានការប្រាក់